Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហោះទី27ខែមិថុនាឆ្នាំ2019នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមអ្នកស្រីស៊ូពេជ្រចិន្តានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះបេក្ខជនខាងគណៈបកប្រជាធិបតេយ្យជួយចែកដេញដោលគ្នាដើម្បីទទួលបានការតែងតាំងជាបេក្ខជនប្រធានាធិបតីប្រកួតជាមួយនឹងលោកត្រាំលោកត្រាំថាកិច្ចចរចាជាមួយកូរ៉េខាងជើងមានដំណើរការល្អខណៈកូរ៉េខាងជើងមិនយល់ស្របទៅនឹងការលើកឡើងនេះលោកត្រាំចូលរួមសន្និសីទកំពូល G20 នៅក្នុងប្រទេសជប៉ុនក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអង្គការ Freedom House ដាក់ពិន្ទុកម្ពុជានៅបាតតារាងនៃសេរីភាពជាមូលដ្ឋានប៉ុន្តែលោកមាសសុភ័ណ្ឌអ្នកនាំពាក្យក្រសួងព័ត៌មានបានប្រាប់ VOA ថាការដាក់ចំណាត់ថ្នាក់នោះគឺគ្រាន់តែជាការវាយតម្លៃតែមិនឆ្លុះបញ្ចាំងពីអ្វីដែលជាតថភាពពិតរបស់សង្គមនិងបរិយាកាសសារព័ត៌មាននៅកម្ពុជានោះទេនឹងសេចក្តីរាយការណ៍អំពីការរើសអើងអ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជាធ្វើឲ្យពួកគាត់មិនមានការងារធ្វើល្អបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកនៅរាត្រីនេះយើងនឹងពិភាក្សាអំពីការប្រឈមមុខនៅក្នុងនិងក្រៅប្រទេសសម្រាប់ពលករចំណាក់ស្រុកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក៏ដូចជាកម្មវិធី Hello VOA ប្រចាំខែក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូពេជ្រចិន្តាសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាបាទអរគុណលោកវឌ្ឍនាបេក្ខជន10រូបដែលប្រគួតប្រជែងធ្វើជាបេក្ខជនប្រធានាធិបតីខាងគណៈបកប្រជាធិបតេយ្យបានចូលរួមការជជែកដេញដោលមួយកាលពីយប់ថ្ងៃពុធម្សិលមិញដែលជាការជជែកដេញដោលជាលើកដំបូងនៃយុទ្ធនាការបោះឆ្នោតឆ្នាំ2020បេក្ខជនទាំងអស់នេះកំពុងប្រជែងគ្នាដើម្បីទទួលបានការតែងតាំងជាបេក្ខជនប្រធានាធិបតីដើម្បីឈានទៅប្រកួតជាមួយនឹងលោកប្រធានាធិបតី Donald Trump ខាងគណៈបកសាធារណរដ្ឋមានការផ្តោតភ្លាមៗទៅលើលោកស្រី Elizabeth Warren សមាជិកប្រតិភិដ៏សកម្មមកពីរដ្ឋ Massachusetts គឺជាបេក្ខនារីដែលការស្ទង់មតិថ្នាក់ជាតិបង្ហាញលទ្ធផលថាលោកស្រីស្ថិតនៅប្រកៀកប្រកិតគ្នាជាមួយនឹងអតីតប្រធានាធិបតីលោក Joe Biden លោក Biden គឺជាបេក្ខជនម្នាក់ដែលក្រុមអ្នកគាំទ្រខាងគណៈបកប្រជាធិបតេយ្យមានទំនោរទៅរកដើម្បីប្រកួតប្រជែងជាមួយនឹងលោក Trump នៅក្នុងការបោះឆ្នោតដែលនឹងត្រូវរៀបចំឡើងនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ខាងមុខលោកស្រី Elizabeth Warren បានថ្លែងទៅកាន់អ្នកបោះឆ្នោតរាប់ពាន់នាក់នៅក្នុងទីក្រុង Miami រដ្ឋ Florida ថាខ្ញុំចង់ប្រគល់រដ្ឋាភិបាលឲ្យទៅប្រជាពលរដ្ឋវិញលោកស្រីបាននិយាយបន្ថែមដោយសម្ដៅទៅលើកិច្ចសហប្រតិបត្តិការសំខាន់ៗនានាដោយលោកស្រីបានថ្លែងថាអ្វីដែលបានបាត់បង់គឺសេចក្តីក្លាហានសេចក្តីក្លាហានដើម្បីយកទៅប្រជែងនៅក្នុងរដ្ឋធានី Washington ខ្ញុំមានភាពក្លាហានដើម្បីប្រកួតប្រជែងជាមួយពួកគេទាំងនោះបន្ទាប់មកលោកស្រីបាននិយាយថាលោកស្រីគ្រប់គ្រងឲ្យមានប្រព័ន្ធថែរក្សាសុខភាពមួយដែលគ្រប់គ្រងដោយរដ្ឋដែលនឹងអាចបញ្ចប់គោលនយោបាយសុខភាពមួយគ្រប់គ្រងដោយក្រុមហ៊ុនធានារ៉ាប់រងដែលត្រូវបានដាក់ចូលនៅក្នុងគោលនយោបាយរបស់បេក្ខជនខាងគណៈបកប្រជាធិបតេយ្យមួយចំនួននិងបេក្ខជនខាងគណៈបកសាធារណរដ្ឋភាគច្រើនរួមទាំងលោកត្រាំផងដែរលោកស្រី Warren ដែលជាអតីតសាស្ត្រាចារ្យច្បាប់នៃសាកលវិទ្យាល័យ Harvard បានបញ្ជាក់ថា
វិស័យសុខាភិបាលគឺជាសិទ្ធិមនុស្សជាមូលដ្ឋានមួយហើយខ្ញុំនឹងប្រយុទ្ធដើម្បីសិទ្ធិជាមូលដ្ឋាននេះបេក្ខជនដទៃទៀតមានដូចជាអតីតរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍលំនៅឋាននិងទីក្រុងលោក Julian Castro សមាជិកប្រតិភិមកពីរដ្ឋ New Jersey លោក Cory Booker និងបេក្ខជនផ្សេងទៀតបានអំពាវនាវឲ្យមានការផ្លាស់ប្ដូរចំណុចសំខាន់ៗមួយចំនួននៅក្នុងគោលនយោបាយអន្តរប្រវេសន៍អាមេរិកបេក្ខជនទាំងនោះបានប្រកាសប្រឆាំងទៅនឹងចំណាត់ការរបស់លោក Trump ដែលបានព្យាយាមរារាំងមិនឲ្យជនចំណាក់ស្រុកមកពីតំបន់អាមេរិកកណ្ដាលស្នើសុំសិទ្ធិជ្រកកោននៅសហរដ្ឋអាមេរិកប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump នៅតែអះអាងថាគោលនយោបាយសម្រាប់ប្រទេសកូរ៉េខាងជើងរបស់លោកគឺជាគោលនយោបាយដ៏អស្ចារ្យមួយប្រធានាធិបតីកូរ៉េខាងត្បូងលោក Moon Jae-in បានថ្លែងថាកិច្ចពិភាក្សារបស់លោកជាមួយនឹងរដ្ឋាភិបាលក្រុងព្យុងយ៉ាងមានដំណើរការវិវត្តទៅមុខនៅមុនដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសកូរ៉េខាងត្បូងនៅចុងសប្តាហ៍នេះមានភាគីតែមួយគត់ដែលហាក់ដូចជាមិនយល់ស្របទៅនឹងការអះអាងដូចខាងលើគឺប្រទេសកូរ៉េខាងជើងក្រសួងការបរទេសកូរ៉េខាងជើងនៅថ្ងៃប្រហ័ននេះបានរិះគន់រដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុង Seoul និងបានស្នើថាខ្លួនអាចដកប្រទេសចេញពីកិច្ចចរចានុយក្លេអ៊ែរដែលកំពុងជាប់គាំងនេះសេចក្តីថ្លែងការណ៍នេះត្រូវបានផ្សព្វផ្សាយដោយទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើង Central News ដោយបានព្រមានថាគ្មានការធានាអះអាងថាកិច្ចចរចានឹងអាចបន្តឡើងវិញទេទោះបីជាសហរដ្ឋអាមេរិកបានប្រកាសម្ដងហើយម្ដងទៀតអំពីការបន្តការសន្ទនាជាមួយកូរ៉េខាងជើងយ៉ាងណាក៏ដោយសេចក្តីថ្លែងការណ៍នោះក៏បានរំលឹកឡើងវិញអំពីថ្ងៃផុតកំណត់ដែលមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un បានដាក់ដើម្បីឲ្យសហរដ្ឋអាមេរិកផ្លាស់ប្ដូរជំហររបស់ខ្លួនចំពោះការចរចានុយក្លេអ៊ែរគឺនៅត្រឹមចុងឆ្នាំនេះលោក Won Jong Gan អគ្គនាយកនាយកដ្ឋានកិច្ចការអាមេរិកនៃក្រសួងការបរទេសកូរ៉េខាងជើងបាននិយាយថាសហរដ្ឋអាមេរិកគួរតែដឹងឲ្យច្បាស់ហើយថាការព្រមានរបស់កូរ៉េខាងជើងម្ដងហើយម្ដងទៀតនេះមិនមែនគ្រាន់តែជាពាក្យសម្ដីនោះទេអត្ថាធិប្បាយនេះបានបញ្ជាក់អំពីគម្លាតកាន់តែធំរវាងភាសាផ្សះផ្សាដែលបានប្រើដោយសហរដ្ឋអាមេរិកនិងក្រុមមន្ត្រីកូរ៉េខាងត្បូងនិងវោហារសាស្ត្រប្រឆាំងគ្នាពីភាគីកូរ៉េខាងជើងប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានធ្វើដំណើរទៅដល់ទីក្រុង Osaka ប្រទេសជប៉ុនហើយនៅថ្ងៃប្រហ័សនេះដើម្បីចូលរួមក្នុងកិច្ចប្រជុំកំពូលជាមួយមេដឹកនាំនៃក្រុមប្រទេស G20 នៅក្រៅកិច្ចប្រជុំផ្លូវការលោក Trump ក៏នឹងក្រុងជួបប្រជុំទ្វេភាគីមួយចំនួនដែលរួមមានជាមួយលោកស្រីអធិការបតី Angela Merkel នៃប្រទេសអាល្លឺម៉ង់និងលោកប្រធានាធិបតី Vladimir Putin នៃប្រទេសរុស្ស៊ីនៅថ្ងៃប្រហ័សនេះនិងជាមួយលោកប្រធានាធិបតី Xi Jinping នៃប្រទេសចិននៅថ្ងៃសប្តាហ៍កិច្ចប្រជុំរវាងសហរដ្ឋអាមេរិកនិងចិនត្រូវគេរំពឹងថានឹងផ្តោតទៅលើរឿងពាណិជ្ជកម្មក្រោយពីកិច្ចចរចាបានទទួលបរាជ័យនិងក្រោយពីមានការដំឡើងពន្ធគយលើទំនិញរបស់ប្រទេសទាំងពីរក្រុមមន្ត្រីសហរដ្ឋអាមេរិកបានថ្លែងថាពុំមានរបៀបវារៈច្បាស់លាស់សម្រាប់កិច្ចប្រជុំជាមួយលោកពូទីនទេប៉ុន្តែបានបញ្ជាក់ថាមេដឹកនាំទាំងពីរច្បាស់ជានឹងពិភាក្សាអំពីប្រទេសបញ្ហាប្រទេសអ៊ុយក្រែនតំបន់មជ្ឈមបូព៌ានិងប្រទេសវេណេស៊ុយអេឡាលោក Trump ក៏ត្រូវគេរំពឹងផងដែរថានឹងប្រើប្រាស់កិច្ចប្រជុំ G20 នេះដើម្បីបង្ហាញថារដ្ឋបាលរបស់លោកគ្រោងនឹងដាក់ការគៀបសង្កត់ជាបន្តផ្នែកវិស័យសេដ្ឋកិច្ចលើប្រទេសអ៊ីរ៉ង់ដើម្បីនាំឲ្យមានការចរចាថ្មីស្ដីពីកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកលោក Steven Mnuchin បានថ្លែងថា
នៅក្នុងកិច្ចប្រជុំនៅសេតវិមានកាលពីថ្ងៃច័ន្ទលោកប្រធានាធិបតី Donald Trump បានណែនាំឲ្យលោកដាក់ទណ្ឌកម្មទៅលើរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Mohammad Javad Zarif នៅត្រឹមចុងសប្តាហ៍នេះការប្រកាសរបស់លោកមនុស្សជានេះបានកើតឡើងនៅស្របពេលជាមួយគ្នាដែលរដ្ឋបាលលោក Trump បានដាក់ទណ្ឌកម្មលើមេដឹកនាំកំពូលរបស់អ៊ីរ៉ង់លោក Ayatollah Ali Khamenei និងមេបញ្ជាការជាន់ខ្ពស់8នាក់ទៀតនៃកងឆ្មាំបដិវត្តអ៊ីស្លាមរបស់លោក Khamenei ជាលើកដំបូងលោកមនុស្សជនបានថ្លែងថាទណ្ឌកម្មថ្មីនេះនឹងដាក់ទៅលើបកគោលទាំងឡាយណាដែលរដ្ឋាភិបាលក្រុង Washington មើលឃើញថាជាអ្នកទទួលខុសត្រូវលើសកម្មភាពកុខ្លួនរបស់អ៊ីរ៉ង់រួមទាំងបកគោលដែលត្រូវទទួលខុសត្រូវលើការបាញ់ទម្លាក់យន្តហោះ drone យូការបស់សហរដ្ឋអាមេរិកនៅលើឈូងសមុទ្រពែកកាលពីសប្តាហ៍មុនផងដែរការដាក់ទណ្ឌកម្មលើរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Zarif នេះដោយសារតែលោកគឺជាអ្នកមានឥទ្ធិពលនៅក្នុងក្រុមប្រឹក្សាជាន់ខ្ពស់នៃសន្តិសុខជាតិរបស់អ៊ីរ៉ង់ដែលមានសមាជិកអចិន្ត្រៃយ៍ចំនួន12នាក់ដែលជាអ្នកផ្ដល់ប្រឹក្សាលើការបង្កើតគោលនយោបាយការពារជាតិដល់លោក Khamenei ប្រឆាំងនឹងការគំរាមកំហែងទាំងនៅក្នុងនិងក្រៅប្រទេសអតីតឯកអគ្គរដ្ឋទូតអាមេរិកលោកស្រី Wendy Sherman ដែលជាប្រធានក្រុមចរចាខាងភាគីសហរដ្ឋអាមេរិកកាលពីចំនួនអតីតប្រធានាធិបតីលោក Barack Obama សម្រាប់ការចរចាជាមួយនឹងលោក Zarif អំពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរឆ្នាំ2015រវាងអ៊ីរ៉ង់និងប្រទេសមហាអំណាចពិភពលោក6ទៀតនោះបានប្រាប់ VOA សេវាភាសាពេកនៅក្នុងបទសម្ភាសន៍មួយកាលពីថ្ងៃពុធថាអ្នកណាក៏ដឹងដែរថាលោកគឺជាបកគលស្និទ្ធជាមួយនឹងមេដឹកនាំកម្ពុជាអ៊ីរ៉ង់ស្និទ្ធជាមួយនឹងប្រធានាធិបតី Hassan Rouhani និងជារដ្ឋមន្ត្រីការបរទេសដែលមានភាពស្មោះត្រង់ចំពោះរដ្ឋាភិបាលរបស់លោកអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅទៀតនេះយើងមានសេចក្តីរាយការណ៍អំពីអង្គការ Freedom House ដាក់ពិន្ទុកម្ពុជានៅបាតតារាងនៃសេរីភាពជាមូលដ្ឋាននិងសេចក្តីរាយការណ៍អំពីការរើសអើងអ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជាធ្វើឲ្យពួកគាត់មិនមានការងារល្អធ្វើបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកនៅរាត្រីនេះវាគ្មិនរបស់យើងគឺលោកម៉ោនសារ៉ាត់ប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យជាវាគ្មិនលោកសារ៉ាត់នឹងពិភាក្សាអំពីការប្រឈមមុខនៅក្នុងនិងក្រៅប្រទេសសម្រាប់ពលករចំណាក់ស្រុកដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំលេខ012-5151-94ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ក្នុងការវាយតម្លៃពីស្ថានភាពសេរីភាពប្រព័ន្ធប្រជាធិបតេយ្យនិងសេរីភាពខាងនយោបាយនិងបញ្ចេញមតិរបស់មនុស្សម្នាក់ៗដោយអង្គការ Freedom House កម្ពុជាទទួលបានពិន្ទុតែ26លើ100គឺប្រហាក់ប្រហែលទៅនឹងបណ្ដាប្រទេសមួយចំនួនទៀតមានដូចជាអាហ្វហ្គានីស្ថាននៅតំបន់អាស៊ីខាងត្បូងនិងជីបូទីនៅតំបន់អាហ្វ្រិកខាងកើតមន្ត្រីនាំពាក្យក្រសួងព័ត៌មានច្រានចោលការវាយតម្លៃនេះហើយថាប្រទេសកម្ពុជាជាប្រទេសមានច្បាប់ទម្លាប់និងមានការលើកកម្ពស់សិទ្ធិសេរីភាពខាងសារព័ត៌មានផងដែរលោកហូរ៉ាក់ស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅសិទ្ធិសេរីភាពក្នុងប្រទេសកម្ពុជាបានធ្លាក់ចុះដល់កម្រិតដុនដាបមួយដោយនៅឆ្នាំ2019នេះកម្ពុជាទទួលបានពិន្ទុត្រឹមតែ26ពិន្ទុក្នុងការវិនិច្ឆ័យរបស់អង្គការ Freedom House ដែលជាអង្គការឃ្លាំមើលស្ថានភាពសិទ្ធិសេរីភាពប្រជាធិបតេយ្យនិងសិទ្ធិជនស៊ីវិលជាលក្ខណៈសកលយោងតាមរបាយការណ៍មានចំណងជើងថាសេរីភាពនៅក្នុងពិភពលោកឆ្នាំ2019ចេញផ្សាយដោយអង្គការ Freedom House នៅសប្តាហ៍នេះ
ប្រទេសមួយចំនួនទៀតបានទទួលបន្ទុកប្រហាក់ប្រហែលនឹងកម្ពុជាក្នុងនោះមានប្រទេសអាហ្វហ្គានីស្ថានទទួលបាន27បន្ទុកប្រទេសជីប៊ូទីទទួលបាន26បន្ទុកប្រទេសហ្កាបង់ទទួលបាន23បន្ទុកនិងប្រទេសកាតាទទួលបាន25បន្ទុកប្រទេសដែលទទួលបានបន្ទុក100ពីអង្គការ Freedom House ត្រូវចាត់ទុកថាជាប្រទេសដែលមានសេរីភាពជាទីបំផុតហើយ0គឺជាប្រទេសគ្មានសេរីភាពកម្ពុជាក៏ទទួលបានចំណាត់ថ្នាក់ទីបំផុតចំពោះស្ថានភាពនៃសិទ្ធិនយោបាយនិងសេរីភាពខាងស៊ីវិលពោលគឺកម្ពុជាទទួលបានចំណាត់ថ្នាក់ទី6និងចំណាត់ថ្នាក់ទី5នៃសិទ្ធិនយោបាយនិងសេរីភាពខាងស៊ីវិលនេះចំណាត់ថ្នាក់ដែលបញ្ជាក់ថាប្រទេសមួយមានសេរីភាពបំផុតសម្រាប់សិទ្ធិនយោបាយនិងសេរីភាពខាងស៊ីវិលនេះគឺនៅចំណាត់ថ្នាក់ទី1ហើយមិនសូវសេរីគឺស្ថិតនៅចំណាត់ថ្នាក់ទី7សម្រាប់ស្ថានភាពសេរីភាពសារព័ត៌មានឯករាជ្យនិងសិទ្ធិសេរីភាពក្នុងការបញ្ចេញទស្សនៈខាងនយោបាយនិងការជួបប្រជុំនោះកម្ពុជាក៏ទទួលបានពិន្ទុទាបបំផុតផងដែររបាយការណ៍របស់អង្គការ Freedom House បានសរសេរក្នុងន័យដើមថារដ្ឋាភិបាលបានប្រើពាក្យបណ្ដឹងការធ្វើទុកបុកម្នេញខាងប្រមទ័ននិងវិក័យប័ត្របង់ពន្ធដ៏ច្រើនលើសលប់ហើយយូរម្ដងយកការវាយប្រហារយ៉ាងហិង្សាជាមធ្យោបាយដើម្បីគំរាមកំហែងនិងប្រព័ន្ធផ្សព្វផ្សាយមានស្ថាប័នផ្សព្វផ្សាយបោះពុម្ពវិទ្យុទូរទស្សន៍ជាច្រើនមែនតែភាគច្រើននៃស្ថាប័នទាំងនោះកាន់កាប់និងប្រតិបត្តិការដោយគណបក្សប្រជាជនកម្ពុជានៅថ្ងៃប្រហ័ននេះស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានចែករំលែកការរកឃើញរបស់អង្គការ Freedom House នៅលើទំព័រ Facebook របស់ខ្លួនដោយស្ថានទូតបានរសេក្នុងន័យដើមថាជារៀងរាល់ឆ្នាំអង្គការមិនមែនរដ្ឋាភិបាលមួយដែលមានឈ្មោះថា Freedom House ធ្វើការវិតម្លៃបញ្ញាចិត្តរបស់ប្រទេសមួយមួយចំពោះលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សសារព័ត៌មាននិងសេរីភាពរបស់មនុស្សម្នាក់ម្នាក់ស្ថានទូតបានរសេបន្ថែមថាការកំណត់លំដាប់ថ្នាក់មានផលទៅលើការយល់ឃើញជាអន្តរជាតិទៅលើប្រទេសមួយគួរឲ្យស្ដាយដែលសេរីភាពពលរដ្ឋនិងសិទ្ធិនយោបាយនៅប្រទេសកម្ពុជាដែលកំពុងមានការធ្លាក់ចុះដោយរួមទាំងកង្វះការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ក្នុងការដើរថយក្រោយយ៉ាងគំហុកនៃផ្នែកសារព័ត៌មានឯករាជ្យបានធ្វើឲ្យប្រទេសកម្ពុជាស្ថិតនៅលើគន្លងធ្លាក់ចុះយ៉ាងចោតលោកមីសុផុនអ្នកនាំពាក្យក្រសួងព័ត៌មានបានច្រានចោលការវិតម្លៃរបស់អង្គការ Freedom House លោកថាកម្ពុជាបានចូលរួមលើកម្ពុជាសេរីភាពសារព័ត៌មាននិងការបញ្ចេញមតិរបស់ពលរដ្ឋគ្រប់រូបរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់ក្នុងការលើកកម្ពស់សិទ្ធិសេរីភាពសារព័ត៌មានសេរីភាពនៃការបញ្ចេញមតិនៅកម្ពុជាអញ្ចឹងហើយការដាក់ចំណាត់ថ្នាក់នោះគឺគ្រាន់តែជាការវាយតម្លៃដែលមិនឆ្លុះបញ្ចាំងអំពីអ្វីដែលជាតថភាពពិតរបស់សង្គមនិងបរិយាកាសសារព័ត៌មានកម្ពុជានោះទេការចេញរបាយការណ៍របស់អង្គការ Freedom House ធ្វើឡើងនៅចំពេលដែលអតីតអ្នកសារព័ត៌មាន2នាក់របស់ Visual Asia សេរីគឺលោកអ៊ុនឈិននិងលោកយីងសុធិរិនហៅយីងសុជាមេតានៅបន្តរងការចោទពីបទផ្ដល់ព័ត៌មានដល់រដ្ឋបរទេសដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិហើយនៅពេលថ្មីៗនេះតុលាការក្រុងភ្នំពេញបានកាត់ទោសលោករ៉ាត់រ៉តម៉ានីអ្នកកសែតនិងជាអ្នកបកប្រែឲ្យម្ដាយព័ត៌មានរដ្ឋរុស្ស៊ី RT ឬហៅថា Russia Today ឲ្យជាប់ក្នុងពន្ធនាគារ2ឆ្នាំបន្ទាប់ពីលោកបានស្ថិតក្នុងពន្ធនាគារជាង6ខែមកនោះលោកមាសសុភ័ណ្ឌមានប្រសាសន៍ថាចំណាត់ការផ្លូវច្បាប់លើអ្នកកសែតខាងលើនេះជាផ្នែកមួយនៃការអនុវត្តច្បាប់របស់ប្រទេសឯករាជ្យមួយតែប៉ុណ្ណោះសូមបញ្ជាក់អញ្ចឹងថាកម្ពុជាគឺជារដ្ឋឯករាជ្យជារដ្ឋអធិបតេយ្យអញ្ចឹងការអនុវត្តទាំងអស់នេះគឺជាការពង្រឹងនៅអ្វីដែលជាគោលការណ៍ច្បាប់ជានីតិរដ្ឋនៅកម្ពុជាអញ្ចឹងហើយ
ការអនុវត្តទាំងអស់នេះគឺអនុលោមទៅតាមអ្វីដែលជាច្បាប់ដែលមានជាធរមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទក្នុងការវិតម្លៃលើស្ថានភាពសិទ្ធិសេរីភាពជារួមនៅកម្ពុជាអង្គការ Freedom House បានឲ្យដឹងដែរថាប្រព័ន្ធតុលាការនៅប្រទេសកម្ពុជាត្រូវបានញោមញីដោយអំពើពុករលួយនិងខ្វះភាពឯករាជ្យចៅក្រមបានសម្របសម្រួលរដ្ឋាភិបាលឲ្យបន្តការចោតប្រកាន់ប្រឆាំងអ្នកនយោបាយជំទាស់ជាច្រើនដែលក្នុងនោះមានលោកកម្មសុខាប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលកម្ពុជារំលាយចោលកាលពីឆ្នាំ2017រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonខែមិថុនាត្រូវបានសហរដ្ឋអាមេរិកនិងប្រទេសជាច្រើនទៀតក្នុងពិភពលោកចាត់ទុកជាខែមោទនភាពសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាដែលមានផ្សព្វផ្សាយពីការគោរពសិទ្ធិរបស់សហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាឬបច្ចុប្បន្នហៅកាត់ថា LGBTI ផងដែរយ៉ាងណាក៏ដោយការរើសយកប្រឆាំងនឹងអ្នកស្រឡាញ់ភេទដូចគ្នានៅតែជាប្រធានបទចោទក្នុងប្រទេសកម្ពុជាជាពិសេសនៅកន្លែងធ្វើការបើទោះជាមានការបញ្ជ្រាបការយល់ដឹងនេះជាច្រើនក៏ដោយលោកនៅវណ្ណរិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅសកម្មជនការពារសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាឬ LGBTI នៅសប្តាហ៍នេះបានបង្ហាញពីក្តីបារម្ភនិងត្អូញត្អែរចំពោះការរើសអើងប្រឆាំងនឹងក្រុមអ្នកស្រឡាញ់ភេទដូចគ្នាអ្នកបដូរភេទនៅក្នុងប្រទេសកម្ពុជាទោះជាមានការផ្សព្វផ្សាយនិងការលើកកម្ពស់ការយល់ដឹងអំពីសិទ្ធិរបស់ពួកគេក៏ដោយពួកគេអះអាងថាការរើសអើងនៅតាមសហគមន៍និងកន្លែងធ្វើការនៅមានកម្រិតខ្ពស់នៅឡើយដែលធ្វើឲ្យពួកគេមិនមានការងារល្អសមរម្យថ្លែងនៅក្នុងពិធីជួបជុំកាលពីល្ងាចថ្ងៃពុធដែលធ្វើឡើងដោយស្ថានទូតអាមេរិកនិងទីភ្នាក់ងារជំនួយអាមេរិក USAID ប្រចាំប្រទេសកម្ពុជាដើម្បីអបអរខែមោទនភាពសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាឬ Pride Month ក្រុមអ្នកស្រឡាញ់ភេទដូចគ្នានិងសកម្មជនបានបញ្ជាក់ថាការរើសអើងក្នុងសង្គមគ្រួសារសហគមន៍និងទីកន្លែងការងារនៅតែជាបញ្ហាចោទសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាឬហៅថា gay, lesbian ឬអ្នកបដូរភេទ transgender និងអ្នកស្រឡាញ់ទាំងពីរភេទឬ bisexual អ្នកគ្រូឈុនមនីវជ្ជរាដែលជាសកម្មជនសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាប្រចាំខេត្តព្រះសីហនុបានបញ្ជាក់ថាការរើសអើងនៅក្នុងខេត្តព្រះសីហនុក៏ដូចជានៅកន្លែងផ្សេងៗជាពិសេសនៅតាមសហគមន៍នៅមានកម្រិតខ្ពស់បើទោះជាមានការបញ្ជ្រាបការយល់ដឹងពីសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នានៅតាមសហគមន៍ឬសង្គមក៏ដោយអ្នកគ្រូឈុនមនីវជ្ជរាវ័យ36ឆ្នាំបន្តថាជាក់ស្ដែងកម្មករភេទទី3មួយរូបត្រូវបានបញ្ឈប់ភ្លាមៗពីការងាររោងចក្រពេលដែលគេដឹងពីភេទពិតរបស់នាងចា៎ហើយចំណុចមួយទៀតខ្ញុំសូមលើកឡើងនៅទីកន្លែងការងារជាពិសេសខាងអ្នកបដូរភេទមានការពិបាកមែនទែនក្នុងការធ្វើការខ្លួនឯងតុបតែងជាស្រីបដូរភេទជាស្រីអញ្ចឹងដាក់ពីនៅកន្លែងធ្វើការគេអត់ដឹងអត់បញ្ហាប៉ុន្តែជាក់ស្ដែងគឺជាក់ស្ដែងតែម្ដងទៅរយៈពេលកន្លងប្រហែលជាមួយខែហ្នឹងទេធ្វើការរួមចាក់គាត់អត់ដឹងថាម្នាក់ហ្នឹងគាត់ប្រុសធ្វើខ្លួនជាស្រីទេពេលទៅធ្វើការបានប្រហែលជាមួយសប្ដាហ៍អញ្ចឹងពេលដែលគេដឹងថាគាត់ហ្នឹងប្រុសធ្វើខ្លួនជាស្រីក៏គេមិនឈប់គាត់មិនអោយធ្វើការទេ
ធួផល្លាវ័យ33ឆ្នាំសកម្មជននិងជាបុគ្គលិករបស់មីឌីវ័នប្រចាំខេត្តសៀមរាបដែលធ្វើការលើការបញ្ជ្រាបសិទ្ធិនិងផ្នែកសុខភាពបានបញ្ជាក់នៅក្នុងការជួបជុំកាលពីល្ងាចថ្ងៃពុធថាការរើសអើងក្នុងកន្លែងធ្វើការជាឧបសគ្គយ៉ាងធំសម្រាប់ក្រុមអ្នកស្រឡាញ់ភេទដូចគ្នានិងធ្វើឲ្យពួកគាត់ជួបប្រទះនូវបញ្ហាជីវភាពផងដែរផលវិបាកនឹងបញ្ហាដែលពួកខ្ញុំតែងជួបប្រទះគឺការងារពួកខ្ញុំតែងមានការងារណាសមរម្យធ្វើនឹងបានត្រាស់ចិញ្ចឹមជីវិតទេពីព្រោះនៅកន្លែងធ្វើការគេរើសអើងពួកខ្ញុំហើយពួកខ្ញុំតែងខ្លួនជាស្រីអញ្ចឹងស្ថាប័នមួយចំនួនឬក៏កន្លែងមួយចំនួនក្រុមហ៊ុនមួយចំនួនគេអត់រូអ្នកភេទទី3ធ្វើការទេពីព្រោះអត់អត់ចិត្តយកគេឈ្មោះបោះកន្លែងគេទៅពេលអញ្ចឹងទៅពួកយើងក៏បានការរើសការងារធ្វើក៏បានតែការងារសម្អាងអត់តក់អីទៅប៉ុណ្ណឹងឬក៏រកស៊ីរកខ្លួនទៅភេទទៅប៉ុណ្ណឹងឯងខែមិថុនានេះត្រូវបានគេចាត់ទុកថាជាខែមោទនភាពសម្រាប់មនុស្សស្រឡាញ់ភេទដូចគ្នាឬ Pride Month នៅប្រទេសជាច្រើនក្នុងពិភពលោកដើម្បីបញ្ជ្រាបការយល់ដឹងនិងការគោរពសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាអ្នកកែភេទនិងអ្នកស្រឡាញ់ភេទទាំងពីរឬហៅជារួមថាសហគមន៍ LGBTI ទិវាខែមោទនភាព Pride Monthក៏ត្រូវបានធ្វើឡើងដើម្បីជាការចងចាំអំពីព្រឹត្តិការណ៍កុបកម្មមួយឈ្មោះថា Stonewall នៅក្នុងខែមិថុនាឆ្នាំ1969ជាពេលដែលអ្នកស្រឡាញ់ភេទដូចគ្នាចេញតវ៉ាសុំសិទ្ធិរបស់ខ្លួននៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនេះគឺជាលើកទី1ដែលមានការប្រារព្ធការជួបជុំដើម្បីអបអរខែមោទនភាព Pride Month ដែលធ្វើឡើងនៅនិវេសនដ្ឋានរបស់ស្ថានទូតអាមេរិកនេះតាមការបញ្ជាក់របស់អ្នកស្រី Rebecca Black ប្រធានស្ដីទីនៃទីភ្នាក់ងារជំនួយអាមេរិក USAID អ្នកស្រីបន្តថា USAID បានចាប់ផ្ដើមកសាងសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាចាប់តាំងពីឆ្នាំ2013មកម្ល៉េះមកដល់បច្ចុប្បន្នសហគមន៍នេះមានសមាជិកនិងទទួលស្គាល់ពីសង្គមបានច្រើនបើប្រៀបធៀបកាលពីពេលមុនខ្លាញ់នៅមានអ្នកបកប្រែពិសេសជាខេមរៈភាសាអ្នកស្រី Rebecca Black បញ្ជាក់ថា I know it's not over. The challenges are still there. There's still discrimination, there's still unfair treatment. It will continue here and many other parts of the world including in the US. ប៉ុន្តែដំណឹងបញ្ហាប្រឈមឧបសគ្គទាំងអស់ដែលនៅតែកើតមានឡើងទៅនៅប្រទេសកម្ពុជាគឺនៅគ្រប់កន្លែងទាំងអស់ទូទាំងពិភពលោកAs you have heard, the U.S. government stands with you. USAID stands with you. We will continue to do what we can. អ្នកស្រី Rebecca Black បានបន្តថាទីភ្នាក់ងារជំនួយរបស់អាមេរិកឬ USAID នៅតែបន្តនឹងលើកដំកើងសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នាជាពិសេសតាមកម្មវិធី Media One និងកម្មវិធីផ្សេងៗទៀតដើម្បីផ្សព្វផ្សាយអប់រំអនុប្រធានស្ដីទីរបស់ស្ថានទូតអាមេរិកប្រចាំកម្ពុជាលោក Gary Anderson បានបញ្ជាក់ពីជំហររបស់សហរដ្ឋអាមេរិកផងដែរថាសហរដ្ឋអាមេរិកគឺជាប្រទេសសេរីផ្ដល់ការគោរពនិងសិទ្ធិដល់អ្នកស្រឡាញ់ភេទដូចគ្នាហើយអាមេរិកក៏បានជំរុញឲ្យមានការគោរពសិទ្ធិនេះនៅទូទាំងពិភពលោកផងដែរលោក Gary Anderson បញ្ជាក់ដោយមានអ្នកបកប្រែជាខេមរៈភាសាយ៉ាងដូចនេះ As AmericansWe place a high value on these rights and freedoms, which all persons deserve to enjoy fully and equally. ក្នុងនាមយើងជាជនជាតិអាមេរិកគឺយើងឲ្យអធិភាពខ្លាំងមែនទែនទៅលើសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិហើយនឹងប្រឆាំងជាមួយនឹងការរើសអើងសហគមន៍ LGBTQI. United States
stands firmly with you as you exercise your human rights and fundamental freedoms.ចឹងស្ថានទូតអាមេរិកគឺនៅឈរជាមួយអ្នកទន្ទឹមនឹងអ្នកក្នុងប្រទេសដែលអ្នកតស៊ូមតិទាមទារសិទ្ធិរបស់អ្នកនៅក្នុងសហគមន៍នេះទូយ៉ាងណាក៏ដោយក្រុមអ្នកស្រឡាញ់ភេទដូចគ្នាក្នុងប្រទេសកម្ពុជានៅមានការបិទបាំងជាច្រើននៅឡើយហើយការគោរពសិទ្ធិនិងការរើសអើងនៅមានកម្រិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងខែកុម្ភៈកន្លងទៅបានអំពាវនាវឲ្យមានការបញ្ឈប់ការរើសអើងប្រឆាំងនឹងអ្នកស្រឡាញ់ភេទដូចគ្នាពីសំណាក់មាតាបិតាអាណាព្យាបាលនិងសង្គមយ៉ាងណាក៏ដោយលោកបានបញ្ជាក់ថាកម្ពុជានៅមិនទាន់អាចបង្កើតច្បាប់អនុញ្ញាតឲ្យអ្នកស្រឡាញ់ភេទដូចគ្នាឬ LGBTI រៀបអាពាហ៍ពិពាហ៍បាននៅឡើយដោយសារតែមានការជំរងចម្រាស់ជាច្រើននៅក្នុងប្រទេសនានាលើឆាកអន្តរជាតិកាលពីខែឧសភាកន្លងទៅកោះតៃវ៉ាន់បានក្លាយជាដែនដីទី1នៅក្នុងទ្វីបអាស៊ីដែលបានអនុញ្ញាតឲ្យមានការរៀបអាពាហ៍ពិពាហ៍ស្របច្បាប់រវាងអ្នកស្រឡាញ់ភេទដូចគ្នាចំណែកសហរដ្ឋអាមេរិកបានអនុញ្ញាតឲ្យមានការរៀបអាពាហ៍ពិពាហ៍សម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាចាប់តាំងពីឆ្នាំ2015មកម្ល៉េះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកនៅរាត្រីនេះវាគ្មិនរបស់យើងគឺលោកម៉ោនសារ៉ាត់ប្រធានក្រុមការងារគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យលោកសារ៉ាត់នឹងពិភាក្សាអំពីការប្រឈមមុខនៅក្នុងនិងនៅក្រៅប្រទេសសម្រាប់ពលករចំណាក់ស្រុកហើយក្រោយពីកម្មវិធី Hello VOA ប្រចាំខែនេះអ្នកស្រីស៊ូបច្ចិន្ដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA ប្រចាំខែនៅរាត្រីនេះសូមអញ្ជើញលោកកឹមសេងបាទបាទសូមអរគុណលោកសឿនវឌ្ឍនាបាទដែលបានណែនាំកម្មវិធី Hello VOA ប្រចាំខែនេះបាទប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទព័ត៌មានជាសាធារណៈបានបង្ហាញឲ្យឃើញថាពលករចំណាក់ស្រុកខ្មែរនឹងបានផ្ញើប្រាក់ជាច្រើនរយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំឲ្យទៅដល់ក្រុមគ្រួសាររបស់ខ្លួននៅក្នុងប្រទេសវិញបាទហើយដែលជាផ្នែកមួយជួយដល់ការរីកចម្រើនដល់សេដ្ឋកិច្ចកម្ពុជាផងដែរប៉ុន្តែពួកគាត់បានប្រឈមនឹងបញ្ហាជាច្រើនក្នុងពេលធ្វើការនៅខាងក្រៅប្រទេសនិងជួបប្រទះភាពមិនច្បាស់លាស់ទៀតដែលនៅពេលដែលគាត់វិលត្រឡប់ទៅប្រទេសកម្ពុជាវិញបាទហើយយើងដឹងហើយថានៅពេលបច្ចុប្បន្ននេះពលករខ្មែរដែលធ្វើការនៅខាងក្រៅប្រទេសនេះគឺមានយ៉ាងហោចណាស់ក៏ប្រហែលជា2លាននាក់ហើយជាពិសេសច្រើនជាងគេគឺនៅប្រទេសថៃនឹងជិត2លានទៅហើយបាទនៅក្នុងកម្មវិធីពិភាក្សានាពេលយប់នេះដែលផ្ដោតទៅលើពលករចំណាក់ស្រុកលោកម៉ៅសារ៉ាត់ដែលជាប្រធានក្រុមការងារនៃគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យបាទលោកនឹងចែករំលែកការសង្កេតបន្ថែមទៀតពីថ្នាក់មូលដ្ឋានពីស្ថានភាពពិតរបស់ពលករចំណាក់ស្រុកនិងគោលនយោបាយនៃគណៈបករបស់លោកទៅលើបញ្ហានេះបាទសូមអញ្ជើញឲ្យលោកអ្នកចូលរួមបញ្ចេញមតិឬក៏សួរសំណួរមកលោកសារ៉ាត់ដោយផ្ទាល់បាទសូមជម្រាបសួរលោកសារ៉ាត់បាទបាទសូមជម្រាបសួរលោកម៉ែនកំសែងហើយនិងសូមជម្រាបសួរបងប្អូនប្រិយមិត្ត
VOA ទាំងអស់ដែលបានស្ដាប់ការពិភាក្សាគ្នានៅពេលនេះបាទបាទលោកបានជួបពលករខ្មែរនឹងដោយផ្ទាល់ក្នុងពេលបច្ចុប្បន្ននេះពេលដែលលោកកំពុងស្ថិតនៅក្នុងប្រទេសថៃដើម្បីគេចចេញពីការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលកម្ពុជាតើលោកសង្កេតឃើញយ៉ាងម៉េចដែរពីស្ថានភាពពលករនៅទីនោះបាទតើតើតាមកិច្ចការជាច្រើនដែលខ្ញុំបានធ្លាប់រួមសហការនឹងធ្វើការរួមគ្នាជាមួយបងប្អូនពលករខ្មែរចំណាក់ស្រុកនៅប្រទេសថៃហើយក៏ធ្លាប់មានអ្នកដែលធ្វើកិច្ចការជាពលករនៅប្រទេសថៃហើយបានរស់នៅក្នុងតំបន់ដែលខ្ញុំធ្វើការយើងបានជួបច្រើនហើយយើងក៏បានដឹងអំពីទុក្ខលំបាកនិងកង្វល់នានារបស់បងប្អូនពលករទាំងនៅប្រទេសថៃទាំងនៅក្រៅប្រទេសហើយនិងទាំងនៅស្រុកខ្មែរផងដែរបាទតើតើនឹងបញ្ហាសំខាន់បច្ចុប្បន្ននេះពលករយើងទាំងអស់គ្នាយើងធ្លាប់បានលើភាសាមួយដែលរដ្ឋាភិបាលតែងលើកនៅថ្ងៃមួយហ្នឹងបាននិយាយអំពីពលករចំណាក់ស្រុកឬក៏ពលករដែលចេញទៅធ្វើការនៅក្រៅប្រទេសគឺជាវរៈជនដែលបាននាំថាវិការជាច្រើនសម្រាប់យកមកស្ថាបនាឬក៏ជួយទ្រទ្រង់ដល់សេដ្ឋកិច្ចរបស់ក្រុមគ្រួសារឬក៏ជាចំណែកមួយនៃការរួមចំណែកក្នុងការរកចំណូលជូនប្រទេសជាតិក៏ប៉ុន្តែអ្វីដែលយើងសោកស្ដាយហើយអ្វីដែលយើងបានមើលទៅនឹងកង្វល់ទាំងឡាយរបស់ពលករយើងយើងឃើញថាអ្វីដែលរដ្ឋាភិបាលបានលើកយើងមកនិយាយនៅពេលនោះគឺគ្រាន់តែលួងចិត្តឬក៏ជាភាសាដើម្បីទាញយកប្រជាប្រិយភាពសម្រាប់អូសកម្លាំងពលករមកធ្វើជាប្រយោជន៍នយោបាយរបស់គណៈបកកណ្ដាលអំណាចតែប៉ុណ្ណឹងទេក៏ប៉ុន្តែតាមការពិតយើងឃើញច្បាស់ហើយថាពលករចំណាក់ស្រុករបស់យើងរាប់លានអ្នកដែលចេញមកធ្វើតែជាកម្មករនៅប្រទេសគេនេះគឺយើងគ្មានជំរើសគ្រប់យ៉ាងយើងគ្មានជំរើសទាំងការងារនៅក្នុងមូលដ្ឋានយើងគ្មានជំរើសទាំងប្រាក់ចំណូលដែលយើងអាចនឹងទទួលបានក្នុងការផ្គត់ផ្គង់ជីវភាពហើយយើងគ្មានជំរើសជំនាញទាំងឡាយណាដែលយើងអាចធ្វើបាននៅក្នុងប្រទេសដូច្នេះជាពលករឬក៏ជាវរៈជនរបស់ជាតិបានក្លាយទៅជាវរៈជនដែលជាតិបំភ្លេចឬក៏បោះបង់ចោលពីព្រោះពួកគាត់ត្រូវគេទី1គាត់ចេញមកធ្វើជាពលករនៅក្រៅប្រទេសនេះគឺគាត់មកតែដៃទៅទេជាច្រើនដែលគាត់មកទាំងគ្មានជំនាញនៅក្នុងខ្លួនសម្រាប់យកមកប្រកបអាជីវកម្មដើម្បីធ្វើជាកម្លាំងពលករឲ្យគេផងហើយទី2គាត់បានត្រូវអាជ្ញាធរឬក៏អ្នកដែលមានសមត្ថកិច្ចនៅតាមច្រកព្រំដែនឬក៏អ្នកដែលតាក់ទងទៅនឹងការធ្វើលិខិតឆ្នាំទាំងឡាយហ្នឹងត្រូវគៀបសង្កត់ពួកគាត់អស់ស្រ័យអស់ចំការជំពាក់បំណុលគេដើម្បីរៀបចំឯកសារទាំងឡាយយកមកធ្វើការនៅក្នុងប្រទេសជាតិដើមឡើយអញ្ចឹងមានន័យថាពួកគាត់មកនេះគឺជាការប្រតិបត្តិតាមផ្សងព្រេងមកដើម្បីរករស់គាត់មិនបានមកខ្លាយមកស្វែងរកភាពជាវរៈជនត្រឡប់ទៅប្រទេសគាត់វិញទេបាទអានឹងជាការពិតបាទបាទខ្ញុំបានទទួលដំណឹងដែរពីអ្នកដែលបានជួបប្រទះបញ្ហានេះដោយផ្ទាល់ពលករមួយចំនួនបាទដែលគាត់បានប្រាប់មកខ្ញុំវិញតាមបណ្ដាញសង្គម Facebook ក៏ដូចជាទូរស័ព្ទជាដើមប៉ុន្តែមួយចំនួនបានសុំមិនឲ្យបញ្ចេញឈ្មោះគឺជាពិសេសនៅពេលដែលឆ្លងកាត់ព្រំដែនពេលគាត់វិលត្រឡប់មកប្រទេសវិញក្នុងឱកាសបន្ទានម្ដងម្ដងគឺគាត់តែងតែជួបការលំបាកគាត់ប្រើពាក្យ
មួយថាមន្ត្រីកោសរុះយកថាវិការបន្ថែមឬក៏ឲ្យគាត់រងចាំយូរនៅតាមច្រកព្រំដែនជាដើមតើបញ្ហានេះលោកយល់ថាគួរតែដោះស្រាយយ៉ាងម៉េចដើម្បីឲ្យស័ក្តិសមជាមួយនឹងតួនាទីឬក៏ការប្រសិទ្ធនាមហៅថាជាវីរៈបុរសរបស់ជាតិបាទខ្ញុំដឹងថាលោកបានលើកខាងដើមគឺលោកប្រាពៀថាជាការលួងចិត្តឬក៏ការទាញយកប្រជាប្រិយភាពក៏ប៉ុន្តែបើសិនជាជ្រុលបានជាបានលើកឡើងអញ្ចឹងទៅហើយតើស្ថាប័នមួយចំនួននឹងគួរតែសម្រួលឲ្យគាត់យ៉ាងម៉េចទៀតខ្លះជាពិសេសនៅពេលដែលគាត់ធ្វើដំណើរមកប្រទេសម្ដងម្ដងកុំឲ្យគាត់ជួបការលំបាកជាច្រើននោះបាទបាទអរគុណការពិតទៅរឿងទាំងអស់នេះយើងនិយាយរឿងដដែលសំខាន់បំផុតយើងបានដឹងគ្រប់គ្នាហើយថារដ្ឋាភិបាលឯកបកបច្ចុប្បន្ននេះឬក៏រដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែននេះមិនមែនត្រឹមតែគ្មានឆន្ទៈក្នុងការលើកតម្លៃឬក៏លើកដំកើងកម្លាំងនេះជាកម្លាំងខឿនសេដ្ឋកិច្ចរបស់ជាតិឲ្យមានលទ្ធភាពប្រកបអាជីវកម្មឬក៏ប្រកបកិច្ចការងារណាមួយដើម្បីពង្រឹងសេដ្ឋកិច្ចជាតិនៅក្នុងប្រទេសខ្លួនឯងទេតែការដែលរត់ចេញមកក្រៅប្រទេសនេះតាមការពិតទៅមិនមែនជាការរៀបចំឬក៏សម្រួលឲ្យពលករយើងចេញមកដើម្បីប្រមូលថវិកាចូលទៅស្រុកកំណើតឬក៏ទៅចិញ្ចឹមជីវភាពគ្រួសារហ្នឹងដោយផែនការយុទ្ធសាស្ត្ររបស់ជាតិរបស់កម្ពុជាហ្នឹងទេអ្វីដែលលេចចេញអ្វីដែលបានខ្ចាយកម្លាំងពលកម្មពីក្នុងប្រទេសមកដល់ប្រទេសថៃក៏ដល់ប្រទេសកូរ៉េក៏ដល់ជប៉ុនក៏ដល់ទាំងអស់នេះគឺជាការខិតខំប្រឹងប្រែងគេហៅត្រដោខ្សោរករុះតាមលទ្ធភាពនិងសមត្ថភាពដែលខ្លួនមានរបស់ពលករដូច្នេះគំទៅសម័យពីរឿងថាតើរបបឬក៏ការដឹកនាំរបស់រដ្ឋាភិបាលហ៊ុនសែនបច្ចុប្បន្ននេះអាចនឹងមានវិធានការណាមួយដើម្បីជួយសម្រួលឬក៏រកលទ្ធភាពសម្រាប់ជួយបង្កលក្ខណៈឲ្យពលករយើងអាចចេញចូលប្រទេសដោយនាំយកនៅផលចំណេញឬក៏ផលលាភដែលខំធ្វើបានពីក្រៅនេះយកទៅជូនបងប្អូនឬក៏ចិញ្ចឹមជីវភាពនៅខាងក្នុងបានដោយស្រួលទៅទៅវិញរដ្ឋអំណាចនិងអាជ្ញាធរមួយចំនួនដែលមានការពាក់ព័ន្ធនឹងនៅតែគេហៅឲ្យសម្លឹងនៅលាភសក្ការៈនឹងធ្វើរលទ្ធភាពគ្រប់យ៉ាងដើម្បីធ្វើការគៀបសង្កត់និងកេងប្រវ័ញ្ចពីផលប្រយោជន៍ពីប្រាក់កម្រៃរបស់កម្មករយើងតាមលទ្ធភាពដែលគេអាចធ្វើបានសូម្បីតែបន្ថែមអ្វីឯកសារសម្រាប់ឆ្លងចេញនិងចូលប្រទេសខ្លួនឯងនឹងក៏បង្កការលំបាកគ្រប់យ៉ាងដែលធ្វើឲ្យពលករនឹងចាំបាច់ត្រូវតែបង្ខំចិត្តសោកលុយសោកកដើម្បីសម្របសម្រួលមធ្យោបាយធ្វើដំណើរត្រឡប់ទៅនឹងមកធ្វើការនៅក្នុងប្រទេសគេវិញបាទទាំងអស់នេះខ្ញុំមើលឃើញថាបើយើងសង្ឃឹមលើថាតើរដ្ឋាភិបាលឬក៏សមត្ថកិច្ចដែលមានតួនាទីត្រូវសម្របសម្រួលជួយដល់ពលកររបៀបណាហ្នឹងខ្ញុំរហូតមកដល់ថ្ងៃនេះមិនមែនតែខ្ញុំទេយើងទាំងអស់គ្នាជាពលរដ្ឋខ្មែរយើងដឹងច្បាស់ហើយថាយើងគ្មានសង្ឃឹមណាមួយដែលអាចនឹងឲ្យរដ្ឋាភិបាលនេះជួយបន្ធូរបន្ថយឬក៏មានចេតនាមានឆន្ទៈក្នុងការបន្ធូរបន្ថយសម្រួលគ្រប់យ៉ាងដល់ពលករនិងប្រជាពលរដ្ឋយើងបានជាដាច់ខាតពីព្រោះយើងឃើញថាប្រព័ន្ធគ្រប់គ្រងរដ្ឋាភិបាលបច្ចុប្បន្ននេះគឺជាប្រព័ន្ធដែលយើងទាំងអស់គ្នាមើលឃើញច្បាស់ថាគ្រប់យ៉ាងគឺពោពេញតែដោយអំពើ
ពុករលួយបាទសូមតាមនេះហើយដែលវាឈានទៅដល់រឿងដែលយើងកំពុងថានឹងនិយាយគ្នាអំពីហេតុអ្វីបានជាការបាក់សង្កត់អាគារបាក់បាទចំណុចបាទចំណុចកន្លែងនេះខ្ញុំចង់ឲ្យលោកធ្វើការប្រៀបធៀបបន្តិចពីរឿងសវត្ថិភាពការថែរក្សាសវត្ថិភាពបើសិនជាមិនបានស្រួលពេលដែលចូលមកក្នុងប្រទេសកម្ពុជាវិញតើរវាងកម្មករពលករខ្មែរយើងដែលទៅធ្វើការនៅខាងក្រៅប្រទេសជាពិសេសនៅប្រទេសថៃដែលលោកឃើញដោយផ្ទាល់ភ្នែកហ្នឹងតើតកែក្រុមហ៊ុនឬក៏ម្ចាស់សំណង់ហ្នឹងគេមានវិធានការយកចិត្តទុកដាក់ទៅលើបញ្ហាសវត្ថិភាពយ៉ាងម៉េចដែរទៅលើពលករទាំងអស់នោះពីព្រោះឯហេតុការណ៍នេះដោយខ្ញុំឃើញមានហេតុការណ៍នៅខេត្តព្រះសីហនុដែលមានការបាក់អគារដែលក្រុមហ៊ុនចិនជាអ្នកសាងសង់ហើយសម្រាប់ពលករកម្មករខ្មែរអស់រហូតដល់ទៅដល់28អ្នកនោះបាទទោះជាយ៉ាងណាក៏ដោយយើងចង់ងាកមកលើទស្សនវិជ្ជាជាក់ស្ដែងហើយនឹងអ្វីដែលជាការពិតដែលជីវិតរបស់ពលករខ្មែរយើងទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសកំពុងតែប្រឈមរាល់ថ្ងៃទោះបីជាយើងធ្លាប់ឮថាពលករដែលចេញមកពីប្រទេសកម្ពុជាមកធ្វើការនៅប្រទេសថៃនៅក្នុងលក្ខខណ្ឌខ្លះថាមានក្រុមហ៊ុនធីវីរ៉ាប់រងអាយុជីវិតហើយនឹងពលករ80%នៃកម្លាំងពលករដែលរត់ចេញមកពីប្រទេសកម្ពុជាមកធ្វើការនៅស្រុកថៃនេះគឺមកស្វែងរកការងារធ្វើដោយខ្លួនឯងដែលគ្មានស្ថិតនៅក្រោមលក្ខខណ្ឌការងារឬក៏កិច្ចព្រមព្រៀងណាមួយពីស្ថាប័នរដ្ឋយើងនោះទេតែជាទោះជាយ៉ាងណាក៏ដោយយើងឃើញជាញយញយយើងឃើញពលករយើងជួបអបតិហេតុច្រើនតាំងពីធ្លាក់ពីលើអាគារតាំងពីមានអាគារបាក់សង្កត់តាំងពីអីជាដើមហ្នឹងយើងឃើញការពង្រីកកន្តើយរបស់រដ្ឋអំណាចយើងហ្នឹងមកដល់ថ្ងៃនេះខ្ញុំមិនមែននិយាយឲ្យដាក់បន្ទោសឬក៏បន្ទោសទេមកដល់ថ្ងៃនេះជាក់ស្ដែងថ្ងៃដែលឥឡូវយើងងាកទៅមើលអាយុជីវិតរបស់បងប្អូនពលករយើង28អ្នកដែលស្លាប់នៅក្រុងព្រះសីហនុឮថារដ្ឋាភិបាលមិនមែនរដ្ឋាភិបាលទេឮថាលោកហ៊ុនសែនខ្លួនឯងហ្នឹងសម្រាប់ជួយដល់តបរបស់ជនរងគ្រោះនឹងម្នាក់$100,000អីជាដើមក៏ប៉ុន្តែពលករយើងដែលនៅសុខថៃយើងឃើញស្លាប់ច្រើនណាស់ងាកលើស្លាប់ងាកលើគ្រោះថ្នាក់ការងារហ្នឹងក៏ប៉ុន្តែមិនដែលលើរដ្ឋាភិបាលអីណាទៅយកចិត្តទុកដាក់ដែលដាក់បន្ទុកឲ្យក្រុមហ៊ុនណាសងជំងឺចិត្តឬក៏ការទទួលខុសត្រូវលើឲ្យគ្រោះថ្នាក់ការងារហ្នឹងដល់ក្រុមគ្រួសារឬក៏សាច់ញាតិរបស់សពនឹងទេប៉ុន្តែថ្ងៃទី22ដែលវាកើតហើយនៅក្រុងព្រះសីហនុដែលមានការប្រកាសជួយដល់បើសិនជាយើងបោកជំនួយដែលរៃអង្គាសមកឬថាជាង$10,000ណាសម្រាប់ក្រន់តែការជួយដល់គេហៅកាយវិការសប្បុរសធម៌សម្រាប់ជួយជាវិភាគទានដល់ដល់ជនរងគ្រោះហ្នឹងយើងធ្វើជាង$10,000យើងគាត់តែបោកទៅក៏ប៉ុន្តែលោកសំខាន់ថានឹងមានថាវិការរដ្ឋថាមួយសកសពហ្នឹងអាចបាន100,000អាចបាន10,000អីជាដើមហ្នឹងអញ្ចឹងបើសិនតែយើងគ្រាន់តែមើលប្រព័ន្ធនៃការគ្រប់គ្រងចំណូលហើយនឹងយកលុយជាតិមកថែមទៀតជាង300,000ទៀតឲ្យជាង300,000ទៀតយកមកបោកសម្រាប់ជួយដល់ជនរងគ្រោះហ្នឹងយើងគ្រាន់តែមើលមកត្រួសនៅក្នុងប្រព័ន្ធហ្នឹងសូម្បីតែលោកហ៊ុនសែនខ្លួនឯងហ្នឹងក៏កេងចំណេញយកផលប្រយោជន៍លុយរាប់ម៉ឺនដុល្លាររាប់លានដុល្លារហ្នឹងយកទៅធ្វើមិនដឹងជាយកទៅណាទេក៏ប៉ុន្តែវាឃើញថាវាគ្មានតម្លាភាពដល់ផលប្រយោជន៍ឬក៏ដល់ក្រុមគ្រួសាររបស់ជនដែលរងគ្រោះហ្នឹងផងអញ្ចឹងយើងមិនបាច់សង្ឃឹមថា
រដ្ឋាភិបាលនេះមានបំណងនឹងមើលថែទាំពលករយើងឲ្យស្ថិតនៅក្នុងក្របខ័ណ្ឌលក្ខខណ្ឌការងារអីអណាអណីហ្នឹងមិនបាច់ទៅគិតទេយើងលែងសង្ឃឹមយើងលែងខ្ញាល់វាសនាជាមួយនឹងរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនហ្នឹងទៅពីព្រោះបើសិនជាលោកហ៊ុនសែនមានឆន្ទៈចង់ធានាឲ្យមានសុវត្ថិភាពការងារមានលក្ខខណ្ឌការងារមានការធានាខុសត្រូវដល់អាយុជីវិតឬក៏កម្លាំងពលករយើងដែលជាកម្លាំងសម្រាប់ស្ថាបនាជាតិហ្នឹងមិនមែនបណ្ដោយឲ្យវាសនាពលករនឹងអណ្ដែតទៅសែតមកដល់ប្រទេសគេនឹងរាប់លានអ្នកអញ្ចឹងទេវាគួរតែរកលទ្ធភាពណាដើម្បីបង្កលក្ខណៈឲ្យពលកររាប់លានអ្នកហ្នឹងបានខ្លាយឬក៏មានឱកាសបង្កើតការងារនៅក្នុងប្រទេសយើងដើម្បីស្ដារសេដ្ឋកិច្ចឬក៏ស្ថាបនាជាតិយើងដោយកម្លាំងរបស់ពលករយើងហ្នឹងបាទហ្នឹងបានយើងសង្ឃឹមខ្លះបាទអរគុណអស់លោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកម៉ៅសារ៉ាត់ដែលជាប្រធានក្រុមការងារនៃគណៈបកសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យបាទបាទបើសម្រាប់អស់លោកអ្នកដែលទើបបើកចូលកម្មវិធីនេះអ្នកដែលទស្សនាអ្នកដែលស្ដាប់តាម Facebook និងតាមវិទ្យុគឺយើងផ្ដោតទៅលើស្ថានភាពរបស់ពលករចំណាក់ស្រុករបស់កម្ពុជាយើងដែលធ្វើការនៅខាងក្រៅប្រទេសតើគាត់ប្រឈមជាមួយនឹងបញ្ហាយ៉ាងណាខ្លះប្រសិនបើអស់លោកអ្នកចង់ចូលរួមបញ្ចេញយោបល់ឬក៏មានចម្ងល់ចង់សួរលោកម៉ៅសារ៉ាត់ដោយផ្ទាល់ដែលលោកកំពុងតែស្ថិតនៅក្នុងប្រទេសថៃនោះសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94បាទឥឡូវនេះខ្ញុំសូមអនុញ្ញាតពីលោកសារ៉ាត់ទទួលអ្នកស្ដាប់ម្នាក់គឺលោកស្រីសវណ្ណអញ្ជើញមកពីខាងខេត្តកណ្ដាលបាទលោកស្រីសវណ្ណសូមស្វាគមន៍ចូលក្នុងកម្មវិធី Hello VOA បាទចា៎ Hello ជំរាបសួរបាទសូមជំរាបសួរចា៎ជំរាបសួរលោកនាងខ្មិនផងចា៎បាទជំរាបសួរបាទក្នុងវិធានបទចា៎តកតងក្នុងវិធានបទនេះអឺខ្ញុំស្ដាប់រដ្ឋាភិបាលដែលគាត់ចេញដែលឲ្យចេញជាបទអន្តរកម្មឬក៏ជាភាសាដូចជាគាត់និយាយថាពលករខ្មែរទៅចំណាក់ស្រុកនេះគឺមានតម្លៃមានតម្លៃមែនតើមិនមែនជាឲ្យទៅនឹងដោយថាឲ្យគ្មានកិត្តិយសទេគាត់ចង់ថាឲ្យលើកស្ទួយឲ្យខ្មែរហ្នឹងទៅធ្វើពលករឬក៏ហើយពលខ្ញុំគេនៅសំណាក់ស្រុកហ្នឹងគាត់ហៅថាជីវរៈបរិរហ្នឹងហើយខ្ញុំចង់សួរជាចង់សួរថាតើថ្ងៃអនាគតទៅរដ្ឋាភិបាលខ្មែរហ្នឹងអាចលើកទឹកចិត្តខ្មែរឲ្យទៅធ្វើខ្ញុំគេហើយនឹងខ្លាយជាវីរៈបរិរខ្ញុំគេដែរទេចាហើយមួយទៀតបើទៀតភាសាថាឲ្យអ្នកដែលសំណាក់ស្រុកពលករទៅសំណាក់ស្រុកធ្វើខ្ញុំគេដោយលំបាកវេទនាដល់រឹកទៅដើម្បីគ្រួសារហ្នឹងឲ្យតិចគេអាយហោសំសងគេនឹងគឺថាតើគណៈកម្មាធិការភាសាតិចវិញមិនទទួលខុសត្រូវថាមិនឲ្យពលករខ្មែរចូលប្រកាន់ថារដ្ឋាភិបាលនេះអសមត្ថភាពមិនរកការងារឲ្យខ្មែរធ្វើបាននៅក្នុងស្រុកតែតែគាត់យល់លេះយកភាសាថាអ្នកដែលខ្ញុំគេទៅចំណាក់ស្រុកហ្នឹងខ្លាចជីវរៈបរោះហ្នឹងអញ្ចឹងមានន័យថារដ្ឋាភិបាលតិចវិញពីការចូលប្រកាន់របស់ពលរដ្ឋខ្មែរថារដ្ឋាភិបាលអសមត្ថភាពដែរទេហើយបើទៀតទោះថាតើថ្ងៃក្រោយរដ្ឋាភិបាលអាចចេញជាគេហៅថាចេញជាយើងមិនចង់និយាយច្រើនគាត់ថាថាអើយចេញជាបាទមេដៃចេញជាមេដៃមាសដើម្បីឲ្យមេដៃឲ្យរង្វាន់ថានេះ
ាវរៈវរៈខ្ញុំគេដែរទេថ្ងៃក្រោយទៅបាទសបាយចាស់នោះហើយឲ្យលើកទឹកចិត្តឲ្យពលករឲ្យខ្មែរយើងទៅនាំគ្នាទៅធ្វើសំណាក់ត្រង់ដើម្បីខ្លាយជាវរៈវរៈខ្ញុំគេដែរទេបាទអរគុណបាទសូមអរគុណលោកស្រីសវណ្ណលោកស្រីសវណ្ណការពិតទៅសំណួរនឹងស្តៀងអ្វីដែលលោកសារ៉ាត់បានលើកឡើងពីខាងដើមដែរដោយលោកស្រីការពិតទៅលោកស្រីសួររបៀបផ្សាយប៉ុន្តែរបៀបដូចជាហួសចិត្តដែលការខ្លះដែលលើកឡើងលួងចិត្តឬក៏បញ្ចូលនឹងវាមានកម្រិតជ្រុលពេកបាទលោកសារ៉ាត់ខ្ញុំចង់ដឹងអញ្ចេះទៅវិញបើសិនជាដោយសារតែលោកនៅប្រទេសថៃទៅហើយតើសិទ្ធរបស់ពលករយើងនៅក្នុងការធ្វើការងារដែលនៅប្រទេសថៃហ្នឹងពួកខ្ញុំបានទទួលព័ត៌មានពីខាងសកម្មជននេះបាទគាត់ថាការដែលគាត់ទៅស្រុកថៃស្រុកផ្សេងហ្នឹងគឺការងារដែលគាត់ធ្វើហ្នឹងគឺមានកំណត់មិនអាចធ្វើការងារទូលំទូលាយបានទេដោយសារតែគេមិនបកគលឬក៏ផ្ដាល់សិទ្ធឬក៏ទទួលស្គាល់អីច្រើនដូច្នេះលោកសង្កេតឃើញយ៉ាងម៉េចដែរចំពោះប្រភេទការងារដែលពលករខ្មែរធ្វើនៅប្រទេសថៃហ្នឹងបាទបាទអរគុណលោកសង្កេតបាទការពិតទៅអ្វីដែលលោកបានទទួលព័ត៌មានហ្នឹងគឺជាការពិតសម្រាប់ពលករខ្មែរដែលចេញមកធ្វើការនៅស្រុកគេហើយខ្ញុំក៏សូមសរសើរដល់បងស្រីឬក៏បងស្រីសវណ្ណដែរដែលនិយាយថាជាពលករឬក៏ជាខ្ញុំគេនៅទីនេះការពិតយើងមកទីនេះគឺជាខ្ញុំគេភាសាពលករនេះគឺជាភាសាមួយដែលជាការឲ្យតម្លៃទៅលើយើងទាំងអស់គ្នាដែលជាអ្នកមកធ្វើការនៅទីនេះក៏ប៉ុន្តែនៅពេលដែលយើងបានទទួលសិទ្ធិធ្វើការងារនៅទីនេះសង្ឃាយើងសង្ហៅថាភាសាថាយើងជាខ្ញុំគេនឹងសង្ឃាត្រូវមែនទែនដោយសារយើងមិនយើងមកពីប្រទេសខ្មែរបើរដ្ឋាភិបាលដែលកំពុងតែនិយាយថាពលករខ្មែរមកធ្វើការនៅក្រៅប្រទេសនឹងគឺជាវរជនប៉ុន្តែអ្វីគ្រប់យ៉ាងនឹងគ្រាន់តែជាការយើងហៅអីជាការប្រើពាក្យមួយលើកដំកើងដើម្បីលាក់កំបាំងនៅភាពមិនអាចដែលមិនមានលទ្ធភាពទទួលខុសត្រូវបានហ្នឹងតាមការពិតវាគឺជាការពិតដោយសារបងប្អូនយើងមិនមកទីនេះបងប្អូនភាគច្រើនគឺគាត់មកជាជាងសំណង់គាត់មកជាអ្នកថែសួនគាត់មកជាអ្នករត់តុបបាយឬក៏អ្នកដែលសម្អាតផ្ទះឲ្យគេអីជាដើមហ្នឹងណាអញ្ចឹងគាត់នៅទីនេះគឺបើនិយាយពីការងារយើងអត់មានអ្នកជំនាញឬក៏អត់មានណាបើសិនជាមានក៏ចំនួនហ្នឹងវាតិចតួចបំផុតដោយចៃដន្យទៅដែលអាចធ្វើបានឬក៏មានការយល់យោគក៏ប៉ុន្តែជាទូទៅការងារគ្រប់គ្រងការងារជាលក្ខណៈបច្ចេកទេសឬក៏គ្រាន់តែដើរមើលការអីសម្រាប់ជាលក្ខណៈគ្រប់គ្រងអីគឺគេអត់ឲ្យការងារហ្នឹងមកយើងទេយើងធ្វើបានសំបីតែនៅក្នុងហាងកាត់សក់ឬក៏ថែគេហៅថែសម្ផស្សអីហ្នឹងគេសឹងថានិយាយថាសឹងមិនឲ្យយើងហ្នឹងកាន់តែត្រៃកាត់សក់លើក្បាលគេទេគេអាចអនុញ្ញាតឲ្យយើងតែជាអ្នកនៅបោកសក់ដែលគេកាត់ហើយនិងលាងកញ្ចក់ជើងអីកាត់កញ្ចក់ជើងកញ្ចក់ដៃអីឲ្យគេទេនិយាយមែនតើគឺការងារពលករយើងបើថាសំណងហ្នឹងគឺជាអ្នកប្រើកម្លាំងកាយកម្លាំងកាយសម្បត្តិហ្នឹងពេញទាំងខ្លាំងយើងមិនមែនជាអ្នកដែលដើរវាស់ខ្លាំងទាញម៉ែត្រឬក៏វាស់ប្រវែងអីហ្នឹងទេគឺយើងជាកម្មករពីខាងវៀតណាមហ្នឹងគាត់អញ្ជើញមកខ្មែរហ្នឹងគឺនារីវៀតណាមបើកហាងកាត់សក់ហ្នឹងកាត់បានសុទ្ធតែអ្នកមានអ្នកធំទៀតណាបាទបាទខុសគ្នាខុសគ្នាឆ្ងាយណាស់បើយើងរៀបប្រៀបធៀបពលករខ្មែរយើងដែលមកធ្វើការនៅប្រទេសថៃជាមួយនឹងពលករបរទេសដែលគេមក
ខ្ញុំយើងវាខុសគ្នាយើងមើលរដ្ឋាភិបាលយើងអញ្ចឹងបងខ្ញុំមានចិត្តអាណិតអសូរមួយដែលខ្ញុំមើលទៅហើយគឺវាមានចិត្តទៅហើយស្អីអាណិតអធមផងថាយើងដោយសារបញ្ហាជីវភាពដោយសារការជំពាក់បំណុលគេដោយលក្ខខណ្ឌចាំបាច់ក្នុងជីវភាពប្រចាំថ្ងៃហ្នឹងដាច់សម្រាប់ចិត្តឬក៏ដាច់ចិត្តហ្នឹងបែកបាក់ពីប្រពន្ធកូនពីគ្រួសារពីឪពុកម្ដាយហ្នឹងមកធ្វើជាពលករនៅស្រុកគេនេះក្នុងបំណងចង់រកកម្រៃទាំងឡាយហ្នឹងយកទៅដោះបំណុលឬក៏យកទៅចិញ្ចឹមជីវភាពអញ្ចឹងគ្នាដែលរត់មកនេះជាច្រើនគឺមិនមែនជាបញ្ញវន្តមិនមែនអ្នកដែលបានចប់មកបណ្ឌិតឬក៏អនុបណ្ឌិតឬក៏បញ្ញាកម្រិតណាទេគឺភាគច្រើនគឺគ្នាអត់ទាន់បានរៀនចប់អញ្ចឹងហើយមិនទាន់បានរៀនចប់នឹងទៀតសោតមកហ្នឹងគឺមករៀនធ្វើកិច្ចការហ្នឹងដោយផ្ទាល់តែម្ដងនៅស្រុកយើងអត់មានសាលាបច្ចេកទេសបង្រៀនសំបីតែបង្រៀនកាត់សក់ដោយសាលារដ្ឋឬក៏បង្រៀនរៀបចំសំបីថាតែធ្វើជាងស៊ីម៉ង់ជាងកំបោរហ្នឹងក៏អត់មានសាលាណាបណ្ដោះបណ្ដាលឲ្យពលករខ្មែរយើងចេញមកដែលមានសមត្ថភាពមកទេដូច្នេះហើយបានជាមកដល់ទីនេះគឺកិច្ចការច្រើនណាស់ដែលយើងធ្វើហ្នឹងគឺជាកិច្ចការគេហៅទាបបំផុតឬក៏កិច្ចការដែលជំនឿជាតិគេលែងធ្វើហើយកិច្ចការដែលវាហៅថាសំណល់ការងារហ្នឹងណាក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយវាជាភពសំណាងមួយត្រង់ថានៅប្រទេសគេដែលគេរីកចម្រើនគេមានអាកិច្ចការសំណល់នឹងអាចចិញ្ចឹមជីវភាពឲ្យពលករយើងអាចរកកម្រៃបានយ៉ាងហោចណាស់ក៏អាចចិញ្ចឹមជីវិតបានក្នុងរយៈពេលមួយនិងចំនួនណាមួយក៏ប៉ុន្តែយើងស្ដាយត្រង់ថាហេតុអ្វីបានជារដ្ឋាភិបាលយើងមិនអាចមានលទ្ធភាពរកឱកាសបង្កើតការងារសម្រាប់ឲ្យពលករយើងនៅដែលរອບលៀនអ្នកហ្នឹងមានការងារធ្វើនៅក្នុងប្រទេសប៉ុន្តែយើងនៅអត់តន់បានងាកមកនិយាយគ្នាអំពីផែនការឬក៏វិធីដោយដែលយើងឃើញរបស់គ្នារឿងថាបាទយើងនឹងចូលផែនការនៅក្រោយទៀតប៉ុន្តែលោកលើកឡើងថាគេអាចរស់នៅបានឬក៏សំណល់ការងារដែលគេអាចធ្វើបានហ្នឹងបើសិនជាខ្ញុំមើលពីតួលេខនៃការដែលរដ្ឋាភិបាលផ្ដល់ជូនគឺថាមានពលករចំណាក់ស្រុកហ្នឹងផ្ញើប្រាក់មកប្រទេសកម្ពុជាវិញរហូតដល់ជាង2000លានដុល្លារក្នុងមួយឆ្នាំដែលខ្ញុំធ្វើការគណនាទៅដូចជាមិនមានសមតុល្យនឹងគ្នាសោះប៉ុន្តែនៅពេលដែលលោកឃើញផ្ទាល់អញ្ចឹងតើពលករហ្នឹងគាត់រស់នៅនឹងយ៉ាងម៉េចដែលពេលបានទទួលប្រាក់ខែមកបានជាគាត់ត្បិតត្បៀតយ៉ាងម៉េចក្នុងការដែលបានលុយកាក់មកផ្ញើសងឬក៏ផ្ញើជួយក្រុមគ្រួសារនៅក្នុងប្រទេសកម្ពុជានេះបាទខ្ញុំក៏មិនអាចគណនាឬក៏វាយតម្លៃបាននៅអ្វីដែលជាទិន្នន័យឬក៏តួលេខរបស់រដ្ឋាភិបាលដែលបូកទៅប្រាក់ចំណូលជាតិពីកម្លាំងពលករឬក៏ជាប្រាក់បញ្ញើចូលក្នុងប្រទេសវិញនឹងដល់ចំនួនណាហ្នឹងខ្ញុំក៏អត់ច្បាស់ដែរខ្ញុំសូមអធិស្ឋានចំណុចនេះមួយព្រោះថាបើយើងមើលអំពីប្រាក់ចំណូលរបស់ពលករភាគច្រើននៃចំណូលប្រចាំថ្ងៃមិនលើសពី350ទៅ450បាតនៅក្នុងមួយថ្ងៃហើយកម្លាំងទាំងអស់ហ្នឹងមិនមែនបាទមិនបាទប្រហែល10ដុល្លារក៏ប៉ុន្តែនៅការហូបចុកនៅសប្តាហ៍នេះទោះបីជាចំណូលហ្នឹងវាហាក់ដូចជាសមរម្យដែរបើប្រៀបធៀបទៅនឹងតម្លៃលុយពីសប្តាហ៍ទៅនឹងសប្តាហ៍ខ្មែរក៏ប៉ុន្តែការចាយវាយហ្នឹងក៏ថ្លៃដែរអញ្ចឹងយើងថាយើងអាចនឹងសល់ប្រហែលជា50ឬក៏យើងថា 50% ឬក៏ 40% សន្សំប្រសិនបើយើងយកទិន្នន័យចំណាក់ចំណូលដែលយើងអាចបានមួយថ្ងៃហ្នឹងយកមកប្រៀបធៀបជាមួយនឹងការហូបចុកតែប៉ុន្តែទោះជាយ៉ាងណាក៏ដោយ
ពលករដែលមកទីនេះមិនមែនទាំងអស់គ្នានឹងបានកិច្ចការធ្វើរាល់ថ្ងៃហើយមកខៃ30ថ្ងៃនឹងបានចំណូលរហូតទេនេះយើងនៅអត់ទាន់កាត់អំពីការឈឺចាប់ហើយការឈឺស្កាត់ហើយនឹងរំលែកមួយចំនួនសម្រាប់ពេញសម្រាប់ពាក់ឆ្នាំសង្កូវហើយនឹងផ្ញើត្រឡប់ទៅផ្ទះវិញមួយចំនួនអញ្ចឹងមានន័យថាយើងអាចក្នុងចំនួនរបស់បុគ្គលម្នាក់ម្នាក់ហ្នឹងយើងអាចបើថាយើងរកបានមួយខែមើលយើងគិតតែមួយខែសូមប្រហែលជា500ប្រហែលជាយើងបាទបាទសូមអរគុណការពិតខ្ញុំមានសំណួរច្រើនចង់សួរលោកពាក្យតាក់តងជាមួយនឹងគោលនយោបាយគណៈបកបើសិនជាដោយសារតែលោកបានទៅឃើញស្ថានភាពផ្ទាល់ទៅហើយតើបើសិនជាពេលក្រោយពេលលោកបានកាន់អំណាចតើលោកនឹងធ្វើគោលនយោបាយយ៉ាងម៉េចដើម្បីជៀសវាងនៅបញ្ហាទាំងអស់ហ្នឹងក៏ប៉ុន្តែដោយសារតែពេលវេលាយើងអស់បាទដូចជាខ្ញុំប្រហែលជាសង្ឃឹមថានឹងជួបលោកលើក្រោយទៀតដែលយើងផ្ដោតសំខាន់ទៅលើគោលនយោបាយម្ដងបាទដូចពេលនេះយើងនិយាយតែពីស្ថានភាពរបស់ពួកគាត់សិនបាទដូច្នេះសូមជម្រាបលាលោកម៉ៅស្រាត់ត្រឹមនេះយើងនឹងជួបគ្នាប្រហែលជាអាចនឹងមានឱកាសនៅលើក្រោយបាទសូមជម្រាបលាបាទអរគុណមកផ្សេងសូមអរគុណអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកស្រីស៊ូពេជ្រចិន្តានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញអ្នកស្រីពេជ្រចិន្តាបាទអរគុណលោកវឌ្ឍនាប្រសិទ្ធិសហរដ្ឋអាមេរិកកាលពីថ្ងៃពុធបានអនុម័តទៅលើច្បាប់មួយដែលគ្រប់គ្រងដោយគណៈបកទាំងពីរដើម្បីដោះស្រាយវិបត្តិមនុស្សធម៌នៅតាមព្រំដែនសហរដ្ឋអាមេរិកជាមួយនឹងប្រទេសមិចស៊ិកច្បាប់នេះអនុម័តឲ្យប្រើប្រាស់ថវិកាចំនួន$40,000តាមការស្នើសុំមូលនិធិបន្ថែមនិងតម្រូវការថ្មីៗសម្រាប់ជួយដល់ក្រុមជនចំណាក់ស្រុកដែលកំពុងជាប់ឃុំជាពិសេសគឺកុមារការបោះឆ្នោតអនុម័តច្បាប់នេះដែលបានទទួលសម្លេងគាំទ្រ84ទល់នឹង8សម្លេងត្រូវបានធ្វើឡើងនៅស្របពេលដែលរដ្ឋបាលលោកត្រាំបានធ្វើការត្រួតពិនិត្យឡើងវិញនៅចំណាត់ការរបស់ខ្លួនទៅលើពួកជនចំណាក់ស្រុកជាពិសេសក្រុមអនីតិជនដែលកំពុងជាប់ឃុំនិងគណៈពេលដែលមានការយកចិត្តទុកដាក់ខ្លាំងទៅលើការស្លាប់របស់បរិសុទ្ធជាឪពុកនិងកូនស្រីម្នាក់មកពីប្រទេសអេសាល់វ៉ាដ័រដែលបានព្យាយាមឆ្លងទន្លេចូលមកសហរដ្ឋអាមេរិកសមាជិកប្រសិទ្ធិខាងគណៈបក្សសាធារណរដ្ឋមកពីរដ្ឋអាឡាបាម៉ាលោក Richard Shelby បានថ្លែងថាវាគ្មានអ្វីត្រូវឆ្ងល់ទៀតទេដែលស្ថានភាពនៅតាមព្រំដែនភាគខាងត្បូងកំពុងផ្ទុះឡើងវិបត្តិសន្តិសុខនិងមនុស្សធម៌គ្មានហេតុផលដែលយើងត្រូវពន្យល់ពេលក្នុងការដោះស្រាយបញ្ហានេះទៀតទេចំណែកឯសមាជិកប្រសិទ្ធិខាងគណៈបក្សប្រជាធិបតេយ្យមកពីរដ្ឋ Vermont លោក Patrick Healy វិញបានថ្លែងថាការនៅស្ងៀមមិនមែនជាជម្រើសរបស់អ្នកដែលឈឺឆ្អាលអំពីទុក្ខវេទនារបស់កុមារនិងក្រុមគ្រួសាររបស់ពួកជនចំណាក់ស្រុកដែលបានស្វែងរកសិទ្ធិជ្រកកោននៅអាមេរិកនោះឡើយលោកប្រធានាធិបតី Ashraf Ghani នៃប្រទេសអាហ្វហ្គានីស្ថានបានចាប់ផ្ដើមទស្សនកិច្ចផ្លូវការចំនួន2ថ្ងៃទៅកាន់ប្រទេសប៉ាគីស្ថានដើម្បីធ្វើឲ្យចំណងតាក់ទងគ្នាជាប្រក្រតីឡើងវិញរវាងប្រទេសជិតខាងទាំងពីរដែលកន្លងមកធ្លាប់មានភាពប្រកាំរកោសនេះបើយោងតាមសម្ដីរបស់ក្រុមជំនួយការរបស់លោកមេដឹកនាំលោកមេដឹកនាំអាហ្វហ្គានីស្ថានបានធ្វើកិច្ចប្រជុំថ្នាក់ប្រតិភូជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីមរ៉ានខាននៃប្រទេសប៉ាគីស្ថានមិនយូរប៉ុន្មានក្រោយពីលោកបានធ្វើដំណើរទៅដល់ទីក្រុងអ៊ីស្លាមាបាទក្រុមមន្ត្រីដែលបានចូលរួមបាននិយាយថា
កិច្ចពិភាក្សាបានផ្ដោតទៅលើការពង្រឹងសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងវិស័យផ្សេងៗរួមមានវិស័យនយោបាយសេដ្ឋកិច្ចសន្តិសុខនិងកិច្ចប្រឹងប្រែងស្វែងរកសន្តិភាពនិងការសម្រុះសម្រួលជាតិនៅក្នុងប្រទេសអាហ្វហ្គានីស្ថានលោកកានីថែមទាំងមានគម្រោងថ្លែងសន្ទរកថានៅក្នុងសន្និសីទមួយរបស់ក្រុមប្រជាករប៉ាគីស្ថាននិងអាហ្វហ្គានីស្ថានផងដែរ The Voice of America ក្រុមហ៊ុនបច្ចេកវិទ្យា Huawei របស់ចិននៅថ្ងៃប្រហ័សនេះបានប្រមានថាសំណើរបស់ក្រុមសមាជិកប្រសិទ្ធិអាមេរិកាំងដើម្បីរារាំងមិនឲ្យក្រុមហ៊ុន Huawei ប្តឹងបន្តទៅតុលាការត្រួតពិនិត្យប៉ាតង់និងក្លាយជាគ្រោះមហន្តរាយមួយដល់ការច្នៃប្រឌិតនៅក្នុងសកលលោកនេះសមាជិកប្រសិទ្ធិសហរដ្ឋអាមេរិកបានលើកសំណើនេះឡើងនៅស្របពេលដែលសហរដ្ឋអាមេរិកបានចាត់វិធានការជាច្រើនប្រឆាំងនឹងក្រុមហ៊ុន Huawei ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាធំបំផុតរបស់ចិនក្រុមហ៊ុនបានរងការខូចខាតជាច្រើនដោយសារការសម្រេចដាក់ទណ្ឌកម្មរបស់រដ្ឋបាលលោកត្រាំទៅលើប្រតិបត្តិការរបស់ក្រុមហ៊ុននេះនាយកផ្នែកច្បាប់របស់ក្រុមហ៊ុន Huawei លោក Song Li Ping បានថ្លែងថាការរារាំងដល់ដំណើរការដាក់ពាក្យបណ្ដឹងទៅតុលាការត្រួតពិនិត្យប៉ាតង់សហរដ្ឋអាមេរិកនេះគឺជាការគំរាមកំហែងដល់ប្រព័ន្ធកម្មសិទ្ធិបញ្ញាដែលគ្រប់គ្រងដល់ការអភិវឌ្ឍបច្ចេកវិទ្យានៅក្នុងពិភពលោកមនុស្សរាប់សិបនាក់ដែលជាប់ពាក់ព័ន្ធជាមួយនឹងគណៈបក្សជាតិនិយមនៅក្នុងរដ្ឋអមហារ៉ានៃប្រទេសអេជូពីត្រូវបានចាប់ខ្លួនបន្ទាប់ពីពួកគេព្យាយាមធ្វើរដ្ឋប្រហារនៅក្នុងតំបន់នេះបើយោងតាមអ្នកនាំពាក្យរបស់គណៈបកបានឲ្យដឹងនៅថ្ងៃប្រហ័សនេះអំពើហិង្សានេះត្រូវបានគេមើលឃើញថាជាការប្រឆាំងទៅនឹងកិច្ចប្រឹងប្រែងដឹកនាំកំណែទម្រង់ប្រជាធិបតេយ្យរបស់នាយករដ្ឋមន្ត្រីអេជូពីលោកអាប៊ីអាម៉េតអំពើហិង្សាក្នុងចំណោមក្រុមជនជាតិភាគតិចបានបណ្ដាលឲ្យពលរដ្ឋជាង2លាននាក់បាត់បង់ទីជម្រកនៅក្នុងប្រទេសបុគ្គលិកម្នាក់នៃការិយាល័យអគ្គមេធាវីនៅក្នុងទីក្រុង Addis Ababa បានប្រាប់សារព័ត៌មាន AFP ថាលោកបានឃើញសហការីរបស់លោកជាច្រើននាក់ត្រូវបានចាប់ខ្លួននៅក្នុងការិយាល័យរបស់ពួកគេចាប់តាំងពីថ្ងៃច័ន្ទមកយ៉ាងហោចណាស់មានមនុស្ស6នាក់ប្រឈមនឹងទោសប្រហារជីវិតនៅក្នុងសវនកម្មមួយដែលបានចាប់ដាមនៅថ្ងៃប្រហ័ននេះពាក់ព័ន្ធទៅនឹងការស្លាប់ដ៏គួរឲ្យរន្ធត់មួយរបស់ស្ត្រីវ័យក្មេងជនជាតិបង់ក្លាដេសម្នាក់ដែលបានបង្កឲ្យមានបាតុកម្មផ្ទុះឡើងហើយរដ្ឋាភិបាលបានសន្យាថានឹងចាត់វិធានការតឹងរ៉ឹងនាងនូស្រាតយ៉ាហានរ៉ាហ្វីអាយុ19ឆ្នាំត្រូវបានគេដុតទាំងរស់កាលពីខែមេសាបន្ទាប់ពីនាងមិនព្រមដកពាក្យបណ្ដឹងរបស់នាងប្រឆាំងនឹងករណីបៀតបៀនផ្លូវភេទដែលនាងបានប្តឹងចោទប្រកាន់ទៅលើគ្រូបង្រៀនម្នាក់នៅមហាវិទ្យាល័យអ៊ីស្លាមហេតុការណ៍ផ្ទុះគ្រាប់បែកដ៏ខ្លាំងមួយកាលពីថ្ងៃពុធបានធ្វើឲ្យប៉ះពាល់ដល់ទីក្រុងភីអេសានប្រទេសស៊ីរីនេះបើយោងតាមប្រភពនានានៅក្នុងតំបន់បានប្រាប់ VOA ការវាយប្រហារដោយបំផ្ទុះគ្រាប់បែកដាក់ក្នុងរថយន្តបានកើតឡើងនៅលើផ្លូវសំខាន់មួយនៅជិតមជ្ឈមណ្ឌលថាប់ការនៅក្នុងទីក្រុងនិងបានបណ្ដាលឲ្យជនស៊ីវិលនិងសន្តិសុខយ៉ាងហោចណាស់2នាក់បានរងរបួសកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 MHz ត្រូវនឹងកម្រិត 93205915និង1575 kHz សំលោកអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរាត្រីសួស្តី
This program has come to you from the Voice of America, Washington.